បាទអរគុណអញ្ចឹងឥឡូវយើងចូលមកដល់ការប្រកួតបវិញ្ញាសា Kickboxing ដែលជាគូទី4បាទការប្រកួតដែលនាំមកជូនដោយ Boost Strong បាទផ្សាយផ្ទាល់តាមកញ្ចក់ទូរទស្សន៍ Town Full HD TV បាទអេអាមរិនអំបញ្ញមិញផ្ដួលគូប្រកួតបាទកំពុងតែកត់នេតិទុកហើយអ្នកដែលផ្ដួលលឿន Boost Strong ឧបត្ថម្ភ4លានរៀលបាទមិនមេឃាដែលជាកីឡាករនៃព្រះរាជាណាចក្រកម្ពុជារបស់យើងឯកឧត្តមវ៉ាសុធាបាទបើមេឃាផ្ដួលគូប្រកួតលោកឧបត្ថម្ភ2លានរៀលដែលជាការលើកទឹកចិត្តបន្ថែមបាទ Kickboxing K1 style ទម្ងន់64គីឡូក្រាមបងប្អូនសុំសំឡេងឲ្យម៉ឺនមេឃាមួយមកបាទសុំសំឡេងឲ្យ Brian Long មួយមកបាទយើងត្រូវស្មើគ្នាបាទសូមជម្រាបផងដែរកីឡាករប្រកួតរបស់យើងគឺប្រកួតក្នុងលក្ខណៈ Kickboxing Kickboxing K1 Style គូមិត្តភាពអន្តរជាតិរវាងកម្ពុជាបារាំងទឹកទី1 Round 1 គួរដៃគ្នាមួយអេអាមរិនហាក់បីដូចជាស្វាហាប់មែនទែនញាក់លើញាក់ក្រោមបង្គោលក្រហមម៉ឺនមេឃាសូមអធិស្ឋានបាទម៉ឺនមេឃាម៉ឺនមេឃារងងទឹកមកទាត់ក្រោមមួយ Brian Lang បង្គោលខៀវកីឡាករបារាំងចូលមួយមួយទាត់ក្រោមមួយទាត់ធ្ងន់តែម្ដងបាទពីម៉ឺនមេឃាអូយអបខាត់យើងហៅថាដំរីផ្កាផ្កាយផ្កាបាត់ទាត់ body shot បាទ body shot ផ្ទះមួយឡើងធ្ងន់ធាក់ចេញពីម៉ឺនមេឃាម៉ឺនមេឃាចូលមកដៃត្រង់ទាត់ជើងក្រោមមួយអូធ្ងន់ណាស់ម្ចាស់ថ្លៃអើយខ្លាំងដូច Boost Strong ម៉ឺនមេឃទាត់ម៉ឺនមេឃាម៉ឺនមេឃាទាត់ក្រោម leg kick ម៉ឺនមេឃាទាត់ក្រោមម៉ឺនមេឃាដើរចូលមួយមួយធាក់ស្ដាមពី Brian Lang ទាត់មួយទៀតប៉ុន្តែទាត់ខ្យល់ទាត់ក្រោមមួយទាត់ខាងក្រោមម៉ឺនមេឃាម៉ឺនមេឃាតម្រង់ស្អាតណា Kickboxing ទាត់ក្រោមមួយទាត់ក្រោមមួយចូលមួយមួយទាត់ក្រោមពី Brian ទាត់ក្រោមពីម៉ឺនមេឃាធ្ងន់ធ្ងន់មួយទៀតហើយមួយទៀតហើយមួយទៀតហើយពីម៉ឺនមេឃាម៉ឺនមេឃាកំពុងតែគ្រប់គ្រងស្ថានភាពតិចហើយហាក់បីដូចជាជើងហើយ Brian ឡើងទ្រាំទ្របានអត់ទាត់មួយទាត់មួយទៀតអូម៉ឺនមេឃាទាត់ជើងក្រោមឆ្ងាយណាស់1 2 1 2ចាប់អាជ្ញាកណ្ដាលមិនអនុញ្ញាតឲ្យចាប់ទេបាទ Kickboxing ទាត់ដាល់មួយបោះមួយទាត់ខាងក្រៅមួយទៀតហើយពីម៉ឺនមេឃាម៉ឺនមេឃាសម្លឹងឃើញជើងក្រោមជើងក្រោមមួយទៀតហើយអង់គ្លេសគេហៅថា leg kick បាទទាត់មួយដៃឆ្វេងម៉ឺនមេឃាហាក់បីដូចជាសង្គ្រប់បន្តិចនៅទឹកទី1នេះមួយទាត់ជើងក្រោមមួយទៀតមើលទាត់ក្រោមពី Brian Lang ទាត់ខ្លាំងបាទទាត់ខ្លាំងជើងក្រោមបោះជង្គង់មួយបោះជង្គង់មួយវិញពីម៉ឺនមេឃាស្រាលស្រាលបំបែកដោយអាជ្ញាកណ្ដាលម៉ឺនមេឃាចូលមួយមួយចូលមួយមួយ Brian Lang ហាក់បីដូចទាត់ក្រោមស្រាលស្រាលចំហស្រាលស្រាលចំហស្អាតណាស់ម៉ឺនមេឃាបោះឆ្វេងមួយទាត់ខាងក្រោមមួយទៀតមួយមួយទាត់ខាងក្រៅមួយទៀតស្រឡាញ់ចំហកីឡាករទាំងពីរនេះមែនទែន Kickboxing ប៉ុន្តែចូលស្អាតណាស់ដាល់មួយចំកណ្ដាលពោះ body shot 1 2 3 3 4 4 5 5 6 6 7 7 8 8 9 ប្រកួតបន្ត Brian នៅបន្ត ចប់ទឹកទី1ឯអស់ round 1 អនុនាំមកជូនដោយ Boost Strong Boost Strong ឆ្ងាញ់រសជាតិដិតជ្រៅ round 2ទឹកទី2 Kickboxing K1 Style គូមិត្តភាពអន្តរជាតិរវាងកម្ពុជាបារាំងទឹកទី2 round 2ទី2ចូលមកដល់ហើយមែនមេឃាទាំង រក្សាតម្រង់ដដែលសូមជម្រាបប្រាប់ថាមិនតម្រូវឲ្យអោបទេនេះគឺជាលក្ខណៈ kick boxing ទាត់ក្រោមមួយធ្ងន់ណាស់មួយដៃមួយទៀតមួយពីរមួយពីរទាត់ក្រោមទៀតហើយមើលមេឃាទាញបោះចង្គង់មួយបាទសូមជម្រាបប្រាប់ថាយើងអាចប្រើចង្គង់មួយគឺចង្គង់ប្រយោលមើលមេឃាមើលមុខមើលមុខលោតឆ្វេងស្ដាំបោះមួយពីរទាត់ជើងក្រោមពីមើលមេឃាបង្គោលក្រហមប្រាយ៉ាន់ឡាំងបង្គោលខៀវកីឡាករកម្រាំងស្នងអីអេសូត្រូវខ្លួនមិនជាអ្វីទេទាត់ខាងក្រោមពី Brian Long បង្គោលខៀវ Brian Long កីឡាករបារាំងមើលមេឃាទាត់ក្រោមមេឃាទាត់ក្រោមហើយទាត់ផ្ដាច់គាត់ព្យាយាមទាត់ផ្ដាច់ហើយសុំសំលេងមួយមក 1 2 3 4 5 6 7 8 8 Brian ឡើងថា ប្រកួតបន្ត continue តទៀតរាប់ពីរដងហើយទាត់ខាងក្រោមមួយទៀតហើយងើ Brian ឡើងនេះល្អណាស់ណាមិនព្រមចាញ់ទេមើលមេឃាបោះចង្គង់ហោះមួយទៀតមើលមេឃាចាប់បំបែកដោយអាញាកណ្ដាល kick boxing មិនតម្រូវឲ្យឡាំចង្គង់មើលមេឃាគ្រប់គ្រងស្ថានភាព Brian ឡើងព្យាយាមចង្ហោះទាត់ខាងក្រោមមួយទៀតហើយចាប់បំបែកដោយអាញាកណ្ដាលមើលមេឃាទាត់លក្ខណៈសបាយសបាយចាប់បំបែកដោយអាញាកណ្ដាលមើលមេឃាបន្តទាត់ទាត់ពី Brian ឡើងទាត់ស្រាលទាត់ធ្ងន់ពីមើលមេឃាមើលមេឃាព្យាយាមសង្គ្រប់ស្ថានភាពបំបែកដោយពីអាញាកណ្ដាលមើលមេឃាដើរចូលមួយមួយសម្លឹងឃើញជើងក្រោមទៀតហើយទៅរអត់ទៅមួយទៀតហើយមួយទៀត2 3 Brian Long ដួលព្យាយាមងើបមួយមួយហាក់បីដូចជាឈឺជើងមកដៃពី Brian Long បំបែកដោយអញ្ញាកណ្ដាលមើលមេឃាតម្រង់ស្អាតតម្រង់ស្អាតបោះមួយចូលមកដៃពី Brian Long ទាត់ជើងក្រោមទាត់ជើងក្រោមទៀតហើយបាទអញ្ញាកណ្ដាលរាប់ 2 3 4 5 6 6 7 7 8 ប្រកួតបន្ត ឡើងបន្តទៀតមិនព្រមទេទាត់ជើងក្រោមទាត់ជើងក្រោមពីម៉ឺនមេឃាទាត់ជើងក្រោមពីម៉ឺនមេឃាបំបែកដោយអាញាកណ្ដាលពេលនេះម៉ឺនមេឃាកំពុងតែគ្រប់គ្រងស្ថានភាពចប់ទឹកទី2ឯណោះ round 1 side គូមិត្តភាពអន្តរជាតិកម្ពុជាបារាំងគុណខ្លាំងណាស់ទឹកទី3ដែលជាទឹកផ្ដាច់ព្រាត់ final round Final round ដែលជាទឹកផ្ដាច់ព្រាត់អោបគ្នាមួយមិត្តភាពរវាងកម្ពុជានិងបារាំងមើលមេគេញាក់មួយធាក់ចេញសូម20ទៅ Brian Lang Brian Lang បង្គោលខៀវកីឡាករបារាំងប្រកួតដោយលក្ខណៈ kick boxing ទាត់ក្រោមពីមើលមេឃាទាត់អត់ត្រូវធាក់ចេញម៉ាត់1 2បំបែកដោយអាញាកណ្ដាលតាមច្បាប់ kickboxing អាញាកណ្ដាលមិនសូវឲ្យចាប់អោប្រមាណទេបាទស្វាគមន៍គ្នាទឹកទី3ដែលជាទឹកបញ្ចប់មើលមេឃាមើលមេឃាឈោស្អាតណាស់នេះហើយ BA របស់ Boostrong ទាត់ក្រោមពី Brian Lang ធាក់ពី Brian Lang ចូលវាយជង្គង់បែបជាប់យើងអាចបោះជង្គង់មួយបានជង្គង់ប្រយោលមើលមេឃាទាត់ក្រោមមិនត្រូវចូលអោបហើយម៉ាត់ដៃមួយបំបែកដោយអាញាកណ្ដាលបាទទឹកទី3ជាទឹកបញ្ចប់បាទកីឡាករនេះមួយមួយគិតលឿនលឿនបោះមួយបោះមួយ direct direct ទាត់ក្រោម direct ទាត់ក្រោមបំបែកដោយអាញាកណ្ដាលមិនតម្រូវឲ្យចាប់វាយជង្គង់ទេយើងអាចវាយជង្គង់ពីប្រយោជន៍បានមើលមេឃាដើរមួយមួយមើលមេឃាស្រង់ដៃអេសូគេហៅថា spin sing អូយនេះវត្តកន្ទុយទៅវិញទៅមកបាទបារាំងក៏ចេះខ្មែរក៏ចេះមើលមេឃាបង្គោលក្រហម Brian ញ៉ាំបង្គោលខៀវមកពីប្រទេសបារាំងធាក់មួយខោមើលមេឃាទាត់ក្រោមមើលមេឃាបោះចង្គង់អូម្ចាស់ថ្លៃហើយ Brian ឡើង ប្រាយឡាំងមិនចឹងប្រាយឡាំងបាទចូលត្រឡោកការពារបាត់ហើយចូលអឺច្បាប់ kickboxing ភាសាអង់គ្លេសគេហៅ no low blow បានន័យថាហាមទាត់កន្លែងហាមឃាត់បាទមើលមេគាសម្រាប់បន្តិចសុំពេលវេលាបន្តិចបាទខបច្ចេកទេសមើលមេគាប្រកួតបន្ត continue ស្វាគមន៍វគ្គទី3ទឹកទី3មួយដៃពីមើលមេគាមើលមេគាបបបោះជង្គង់វិញមើលមេគាចាប់ចាប់ Brian ឡើង1 2ពីមើលមេគា1 2 1 2 hook ភាសាអង់គ្លេសគេហៅថា hook ផ្ទះកណ្ដាលបាទផ្ទះទ្រូងគេហៅ body shot បាទមួយដៃអញ្ញាកណ្ដាលបាទ1 2 1 2 Brian ឡើងចូលវិញ Brian ឡើងព្យាយាមចូលវិញមួយដៃមួយដៃពីរដៃចាប់ហើយបំបែកដោយអញ្ញាកណ្ដាលពីរដៃស្អាតបាទពីរដៃស្អាតណាស់បាទសូមបញ្ជាក់ថាទឹកទី3ដែលជាទឹកបញ្ចប់ប្រកួតក្នុងលក្ខណៈ kickboxing មិនមេគានៅតែតាំងចំហស្អាតទាត់រត់អល់ដួលខ្លួនឯងបាទចូល1 2 1 2ធាក់មិនមេគាប្រកួតលក្ខណៈសបាយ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 ចាប់អោបចាប់អោបឲ្យជង្គង់ស្រាលស្រាលបាទចប់ទឹកទី3ដែលជាទឹកផ្ដាច់ប្រត់ end of final round សុំសំឡេងមួយទៀតមក បាទនេះរូបភាពយឺតយឺតបាញ់បាញ់បាទវាយចូលពោះមួយរបស់មេគាបាទ Brian Long ទាត់ជើងក្រោមរបស់មេគាបៃស្ដាំពី Brian Long ទាត់កាប់មកជើងទៀតរបស់មេគាបាទទាត់ទៀតរបស់មេគាព្យាយាមផ្ដាច់ដែរបាទអូប្រាក់ឧបត្ថម្ភផ្ដួលគូប្រកួតនេះច្រើនបាទពី Boost Strong បាទផ្ដួលមុន4លានបាទអាដាមវ៉ាសុធាដែលជាស្វាមីលោកជំទាវញ៉ៅជុំមានអគ្គនាយិកាក្រុមហ៊ុនថនគ្រប់2លានទៀតបើផ្ដួលបាទអញ្ចឹងកីឡាកររបស់ជើងគាត់កាន់តែមានទឹកចិត្តសម្រាប់ការប្រយុទ្ធនេះមួយដៃរបស់មេគាចូលទៅពីរដៃរបស់មេគាចូលវិញពី Brian Long សូមអរគុណបង្គោលក្រហមបានឈ្នះបង្គោលខៀវដោយពិន្ទុ Ladies and gentlemen, the winner is